អ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយនិងអ្នកខ្លាំមើលការបោះឆ្នោតជួយបារម្ភពីការដាក់ទណ្ឌកម្មសេដ្ឋកិច្ចពីប្រទេសលោកសេរីកាន់តែធ្ងន់ធ្ងរថែមទៀតទៅលើរបបថ្មីដែលនឹងបង្កើតឡើងនៅខែក្រោយពីព្រោះថាសហគមន៍អន្តរជាតិកំពុងថ្កោលទោសការបោះឆ្នោតដែលគេចាត់ទុកថាជាការបោះឆ្នោតក្លែងក្លាយនោះ กรมนักบินเพียอัมพิวเดอร์อาร์บอบกรมพนมเปญเยี่ยมอานวัตโกลกาประเทศทับไต้หลังวิ่งจีบันต้อนดังไม่ชี้พอดปีตอนนักการเต็งนู่ชะลุกตินสการิยะรีกาปัวดมินีในจำนวนข้าวิชีสานโยบายนั้นถึงแนวตำนองอันตรายจิตอาอังทากรรมบัญชีมันอาจอภิวัตดัชเมนจำนวนนั้นกบใจพิบอร์เตบานลายโลกแอมสวรรณราเมียนประสาทาบัสนจิระบอบละหุ่นไซน์มันใกล้ปลายสถานการณ์หนึ่งเวลมกรบโกลกาประเทศทับไต้เตนุประเทศกัมพูชีหนึ่งคลายประเทศไอเก้าหนึ่งห้องปอดเศรษฐกิจ ปีสหกรมอันตรายจิตมันข้อปีประเทศประจามวยจำนวนดาราอเมริกาตอนนักการเมืองจำนวนได้ลามฤทธิ์ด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 าตอ
ប្រទេសកម្ពុជាបានប្រកាសគាំទ្រការបោះឆ្នោតដោយចម្រុងចម្រាស់នៃយានាក្តី ក៏ប្រទេសប្រជាធិបតេយ្យដែលមានសេដ្ឋកិច្ចរឹងមាំដូចជាសហរដ្ឋអាមេរិកសហគមន៍អឺរ៉ុបអូស្ត្រាលីជប៉ុនជាដើមខកចិត្តនឹងមានទទួលស្គាល់ការបោះឆ្នោតបែបនេះឡើយប្រទេសលោកសេរីទាំងនេះកំពុងពិចារណាដាក់វិធានការបន្ថែមទៀតរួមមានវិធានការតនកម្មផងដើម្បីឆ្លើយតបទៅនឹងការបំផ្លាញលទ្ធិប្រជាធិបតេយ្យដោយសារប្រទេសទាំងនោះចាត់ទុកថារបបក្រុមភ្នំពេញបានរៀបចំការបោះឆ្នោតមិនសេរីមិនត្រឹមត្រូវនិងមិនយុត្តិធម៌ រីឯសហភាពអឺរ៉ុបបានមានសមាជិកម្ភៃប្រាំបីប្រទេសវិញធ្លាប់បានប្រមាណលហ៊ុនសែនច្រើនសាររួមទាំងក្រោយបំពេញបេសកកម្មស្វែងរកការពិតរយៈពេលមួយសប្តាហ៍នៅកម្ពុជាកាលពីដើមខែមិថុនាថានឹងចាប់វិធានការលើរបបនេះសហភាពអឺរ៉ុបរំលឹករបបលហ៊ុនសែនថាជំរើសចុងក្រោយគឺគ្មានអ្វីក្រៅពីពិចារណាដាក់ទណ្ឌកម្មរួមមានការដកអនុគ្រោះពន្ធផ្នែកនាំចេញសម្ភារបំពាក់នោះទេប្រសិនបើរបបលហ៊ុនសែនមិនព្រមស្ដារលទ្ធិប្រជាធិបតេយ្
ម្បត្តិនិងមិនអោយមន្ត្រីទាំងនោះជន់ទឹកដីអាមេរិកទៀតផងឆ្លើយតបទៅនឹងបញ្ហានេះលោកហ៊ុនសែនធ្លាប់បានប្រកាសនៅមុនពេលបោះឆ្នោតថាលោកមិនខ្លាចការដាក់ទណ្ឌកម្មសេដ្ឋកិច្ចអ្វីឡើយលោកអះអាងថារបបរបស់លោកអាចដឹកនាំប្រទេសដោយខ្លួនឯងបានអ្នកខ្លះសង្ឃឹមទៅលើការបង្កក់ទ្រព្យសម្បត្តិរបស់មេដឹកនាំកម្ពុជានៅក្រៅប្រទេសសូមជ័យគឺថាខ្ញុំរុញហើយណាឯងគឺថាដើម្បីរកឲ្យឃើញថាមេដឹកនាំកម្ពុជាណាខ្លះមានលុយនៅក្រៅប្រទេសរឹបរឹបខ្ញុំរុញហើយណាឯងរឹបទៅវាមិនបានប៉ះដល់ប៉ះក្បាលហ៊ុនសែនទេកុំឆ្ងល់ទោះបីជាយ៉ាងនេះក្តីរបបនេះហាក់ប្រយ័ត្នប្រយែងមិនហ៊ានមកបួលអន្តរជាតិឲ្យដាក់ទណ្ឌកម្មបែបនេះឲ្យឆាប់ឆាប់ដូចមុនទៀតឡើយអ្នកជំនាញខាងកិច្ចការទំនាក់ទំនងការទូតនិងគោលនយោបាយការបរទេសលោកសាស្ត្រាចារ្យបណ្ឌិតអ៊ីសផលលោករងចាំមើលដែរថាតើលោកហ៊ុនសែនហ៊ានមកបួលអន្តរជាតិឲ្យប្រញាប់ដាក់ទណ្ឌកម្មលើរបបលោកទៀតដែរឬយ៉ាងណាបើសិនជាលោកហ៊ុនសែនហ៊ានមកបួលអន្តរជាតិឲ្យដាក់ទណ្ឌកម្មឲ្យបានឆាប់នោះមានន័យថាលោកហ៊ុនសែនមិនជឿថាអន្តរជាតិហ៊ានដាក់ទណ្ឌកម្មរបបលោកនោះឡើយវិនិយោគិនដែលកំពុងបោះទុនវិនិយោគនៅកម្ពុជាបច្ចុប្បន្នច្រើនជាងគេនោះគឺចិនក្រៅពីនេះទៀតរបបក្រុងប៉េកាំងក៏ជាខ្នងបង្អែកដ៏សំខាន់របស់លោកហ៊ុនសែនដែរក៏ប៉ុន្តែនយោបាយប្រតិបត្តិអង្គការ Conference លកុលបញ្ញាមានប្រសាសន៍ថានៅពេលសហគមន៍អន្តរជាតិដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើរបបលោកហ៊ុនសែនហើយនោះគឺអ្នកជំនួញរបស់ចិនកំពុងវិនិយោគនៅកម្ពុជាក៏នឹងអាចដកខ្លួនចេញពីកម្ពុជាវិញដែរចិនជួយអញ្ចឹងទៅដើម្បីជួយឧត្តមគតិខាងត្រយូងវៃទេវាមានបញ្ហាត្រង់ថាតាណាមានវិបត្តិសេដ្ឋកិច្ចមានបញ្ហាសេដ្ឋកិច្ចគេមិនចំណេញគេដកអាហិនិយោគអស់ហ្នឹងឯងពោះអ្នកដែលធ្វើកិច្ចការទាំងអស់ហ្នឹងគឺទៅខាងមូលធននិយមទាំងអស់ហ្នឹងគឺគ្រាន់តែថាមូលធននិយមនៅស្រុកចិនអីហ្នឹងវាមានតំណែងតំណងជាមួយរដ្ឋអញ្ចឹងទៅវាអាចមានអន្តរាគមន៍ពីរដ្ឋបាទប៉ុន្តែមិនប្រកាសថាតការខាតរបស់គេទេអញ្ចឹងហានិភ័យខ្ពស់ណាស់នៅពេលណាដែលយើងអត់មានគេហៅថា credibility ឬក៏ការជឿទុកចិត្តនៅរឿងបញ្ហាសេដ្ឋកិច្ចនេះគឺថាអាចមានបញ្ហាប្រឈមហើយការប្រឈមនេះពិបាកនឹងប៉ាន់ប្រមាណមើលណាតើតើវាកម្រិតធំប៉ុណ្ណាតែនេះជាបញ្ហាអាចប៉ះពាល់ខ្លាំងណាព្រោះយើងគួរពិនិត្យមើលដែរណាដូចជានៅប្រទេសវេនេស៊ុយអេឡាអញ្ចឹងទោះបីមានធនធានធម្មជាតិត្រទ្រង់ប្រទេសប៉ុន្តែចុងក្រោយនៅត្រទ្រង់មិនឈ្នះដែរដោយសារតែហុំព័ទ្ធសេដ្ឋកិច្ចឯង
กรมในวิพีเลือกลางถ่าระบอบโลหิตสายหนึ่งระวิบัติการแต่ทนทงไทม์เกียร์กลายปีบังการรัฐาภิบาลทำไมปรุธากรมการดังนอมระบอบโลหิตสายประมาณสามทศชนามองนี้ปึงไปสำคัญเลยจำนวนหนึ่งกมใจระบอบบอร์เตระบอบกรมหงปิงกลายกล้าจำนวนปีบอร์เตประมาณเชียงมวยปอนเลียนดอลลาร์สหรัฐอเมริกานำไปด่ามันไทม์เลือกกันจับทวิกาเกียร์ขนมกาอาภิวัตประเตกลายเป็นนิติวิบัติสังคมจลนาเงือบบ่าวประชังในระบอบโลหิตสายก็หนึ่งไอเงือบโชว์ลางได้ดาวในวิพีเลือกเชียวที่ฮอเจสไลน์ระบอบยุทธีในประเทศพมีดาวจำร้อยอ้ายไม่ได้งอมประกาศพมีตระพลัดโดยระบอบนโยบายวิ่งในนิติจงกรอยดาวซาตกาฮอมปอสตะกัยจมตึกหนึ่งก้าไปโปรยไปจอลนาเงือบบาบาลังหายรีบจำอเมริกาบอชนาดาวเสรีเติมเตยตามโกลกาประเกียธาปไตยลังวิ่งขยมตินสักการยาอสิสไรพิรัฐเฮนีวอสตันจารุเดนิงจิตีเมตรัยสหกุมขมายในอเมริกกรงเฟอร์ปัตตุกัมประชางวอร์ตเมียนโลฮอนไซน์และอังท้าเนื่องแต่โจรมกันประจุมในอังคาสาประจิชิตเลือดตึกได้ในสหรัฐอเมริกในเปย์คามุกนี้ในวิพีโยธาปัตตุกัมนี้เนื่องเฟอร์ไออันตรจิตกันแต่ควอลคว้าปีปัญหากัมพูชีจารุตังสารดาริกาอัมปีเรืองนี้ประเทศจอร์แดนยุบจนคณะปะสังครูเชตโลหิงสกสารได้บันเนรติขลุ่นปีกัมพูชีในกำปองรูนในสหรัฐอเมริกาอ่างถาโลกก็โดยเชื่อในความตรอกคณะปะสังครูเชตในสหรัฐอเมริกาเซนเซนติดคือบันเตรียมขลุ่นรถจะสายหายดับใบทั่วปฏิกรรมประชังโลกคนแสนในเลือดตึกใดนี้โลกบรรทออเทธาปฏิกรรมนู้คือกรมปฏิกรสายเตรียมเตียนหนึ่งเลือกปัดดาในปีมุกที่สนักการกันดาระบอองการสหประชาชาติในบริเวณนิวยอร์กแต่มาดองโกลจมบองคือยืงมวยไปชางวัตเมียนก็ผู้ยึดปฏิสัตย์การประชาคลายคลายหายจึงอยู่รอมไตรริกรธาวิบาลแต่การเจงมอปีการประชาคลายคลายนั้นก็ยืงอัตตุสกอลเลยดังนั้นในปีมวยที่ปีคือยืงจองปราบเตอร์สังคมอันตรายจิตรูปเพียบจิตรูปเพียบเอาคืนท่ากรมอัตตุสกอลธาบาลหุ่นไซมนตรีจวนขปูระบอกคณะปะสังครูชิดรูปนี้อาอังเตถาคราวปีการเพื่อปฏิกรรมกรมปฏิกรก็นั่งยกหยัดแต่ด่านในองค์การสหประชาชาติดับใบสนาอ้อยองค์การสหประชาชาติกรมตุสกอระบบกรมพรมปุ้งได้การล้างคราวกาบชนาวคลายคล้ายการปิดทางไอติมาเผยประมุ่นแขกกระดาจำในปูรอดขมายรวนในสหรัฐอเมริกาเนี่ยเตียดโลกวีเฮงอ้อยอาซิสไรดังถาโลกนั่งชลิดไปโจรวมเพื่อปฏิกรรมหนูได้บรอกไว้จำนารูปนี้โยเคิงทาปฏิกรรมนี้คือจะสามมวยปรับตลอดระบบโลกคนสั้นถ้าปวดรอดขมายในสหรัฐอเมริกามันจะตัวสกอลทาโลกคนสั้นเชื่อแนวดักนอมสอบฉบับระบบกัมพูชีนุติการเพื่อปฏิกรรมไปช่างคนสั้นนี่อาการกัมพูชีนั้นในองค์การครับยี่ยี่บางช่วงมีรับเทียบช่วงหนึ่งแต่ละตัวบางช่วงมีจำนาจากเวน่าท้ายนั่นก็ได้ช่วงเนี่ยสลันประเทศยึดย่อมมาได้ตัวประเทศย่อมเมียนอยากดักน้อมก็ออกหน้าหนึ่งเด็กมวยการพิดามใครใส่ฮาลูกฮุนเซนบานจมรุ่งเตอร์กรมและฉบับในระบบระบบโลกเอาประยับบังการรัฐพิบัติไหมเอาบานเนื้อดามใครกันยาขามุกปลุกโลกอาอังท้าโลกทะเลบ้านอันเจริญแต่โจรวมขนมกิจประชุมสำคัญสำคัญมวยจำนวนเนื้อทวีปเอรอบหายเนื้อไทยที่มาไปพรำใครกันยาขามุกโลกนั่งแต่โจรวมกิจประชุมในมหาสนบัตระบบองการสหประชาชาติในบริเวณนิวยอร์กสหรัฐอเมริกาแทนเตียนโลกคนสายแทนเตียงในเยดูดองแต่เอาปลอดขมายในบรรดาประเทศอย่างนู้เอาเตรียมทั่วปฏิกรรมประชังหนึ่งรูปโลกแทนเตียนผ่องช่องหนึ่งเตอร์องกาดาวิทย์เอาไหนมือในคาถาในเตียนเกินหนึ่งจับคนสายโดยตุลาการหกกิจกรรมอันตรายชีวิตช่องหนึ่งเตอร์รบขมายกับไหลตุลาการอันตรายชีวิตเอาจับเครื่องแต่เราหากช่องหนึ่งเตอร์อเมริกชมนังเตอร์องกาสาวิยึดคือเจตีกันไล่ตัวใบไหนห้ามข้อจะไม่ก่อเจตีกันไล่แต่กีตังเตอร์ชมเตอร์องกาสาวิยึดหายเตรียมเตอร์ปาตกรรมปาตกอยเตรียมเตอร์เตอร์เตอร์แต่ตรงตั้งการประเมินในการทบปาตกรรมระบบปูรอดขมายในสหรัฐอเมริกในปีขมุกนี้ตระบาลแนวนอมเปียกนาปะประชาชนกัมพูชีชลอยตอบถาการเตรียมเตียนนามุ้ยคือจิตสัตย์ไรเพียบระบบปูเกะขนมการเหมือนเป็นจัดเอาไว้มุ้ยปนอปนใต้ลูกเตรียมเตียนเอาเมียนการกรุบฉบับระบบสหรัฐอเมริกแนวโน้มเปียรูปนี้อาอังทามีนกาตอบาประชังหนึ่งวัตเมียนโลกหุ่นแสนหนึ่งมันทั่วปากปอดอกเกตยูระบบโลกหุ่นแสนหนึ่งมุกมอดระบบกรงพนมปิ้งเลือดชาอันตรายเจนุเรามันจะเรื่องธรรมดาในสังคมไปเกี่ยวกับไตเวียไตดำเนียนการของนักเตะเล่นเพื่อไตแบบประชังหนึ่งเวียไตดำเนียนหายเงินมันบางเมียนกาจับอ่องไอ้กูอ่อยจำไรเจ้าคนไทยในอภิเพียรนโยบายเวกเมย์ลูกฮองวิตูโยเคิงทากาทัวปัตกรรมนี้กึ่งมีอติปุลได้ทัวอ้อยอันตรายเจริญสหรัฐอเมริกกันแต่จับอารมณ์พิสถานการนโยบายในกัมพูชีการต่อว่าประชังนี่มีอติปุลคนไทยเวกเมย์สุดเพียรสำหรับรัฐบาลเองจังประสันบาล
ខាងអ្នកគ្រប់គ្រងនៅប៉ាកម្ពុជាក៏ព្យាយាមធ្វើការបដកម្មប្រឆាំងនឹងព័ត៌មានលោកហ៊ុនសែននៅសហរដ្ឋអាមេរិកមានបានចុះប្រចាំទីរឿងមួយដែលសំខាន់គឺធ្វើឲ្យសហរដ្ឋអាមេរិកក៏ដូចជាប្រទេសលោកខាងលិចហ្នឹងគេចាប់ផ្ដើមចាប់អារម្មណ៍លើខ្មែរយើងតាមជំនុំអញ្ចឹង ក្រោយព្រឹត្តិការណ៍បោះឆ្នោតដ៏ជំរងចម្រាស់កាលពីថ្ងៃទី21ប្រមួនខែកក្កដាបណ្ដាប្រទេសនិយមប្រជាធិបតេយ្យនិងក្រុមប្រទេសប្រចាំលោករួមមានសហរដ្ឋអាមេរិកកាណាដាសហភាពអឺរ៉ុបអូស្ត្រាលីនូវែលសេឡង់បារាំងនិងចក្រភពអង់គ្លេសសុទ្ធតែបញ្ជាក់ចំហត្រង់ៗសម្ដែងការខកចិត្តនឹងលទ្ធផលបោះឆ្នោតនៅកម្ពុជាដោយចាត់ទុកថាការបោះឆ្នោតនោះមិនអាចជឿទុកចិត្តនិងមិនអាចទទួលយកបានឡើយព្រោះខ្វះការប្រកួតប្រជែងដោ
ีจำเพียนบรรทบรรทบตามระยะกาปงริกบรรทายติดในบำรามตถากาในกาดตอนกัมเซิงขยมตังสารดาอาซิสไรปิรัตินีวอชิงตันจัลโลนเนียงจิตติมิตรัยเตะตรงเตือนบันดังขนมดำนากาบอชนาบิงดองคะแนนการมาทิกาชีดเดียบจำกาบอชนาโกจูบอบานสำหรับเลือกเลยกาผาปีนี้โปรดปรามเนรุนคัดกัมปอดเตะโต้ในการทวิตเนกามาเรียนไลซ์อาร์ตามบันไดสังคมเฟซบุ๊กโปรดแต่งปรามเนะมีชมูโซเซนชมูแปนเฉิมเกย์หยดหลายสวงสารันนังมอมสุธีขนมสิ่งใดประกาศปอดดมิ้นระบกโจบบอการปิดทางติดดับคายสีห้าบังฮันทาการสำหรับการเลือกเลยผับปีในนี้โกโจบอโรคเหมือนเคยทะเนะแต่งปรามเนะปฏิบัติบังฮอบสับซ้ายปิยตเนกามาเรียนไลซ์อาร์ตามบันไดสังคมเฟซบุ๊กนุตีตามปัดกึ่งมิจฉาคะแนนนี้ชมูนิวจมร้านจีเนะบังฮอหามีนจมตุบตีปีคมบังตุกสกตึกชูมอกปีขณะปะการอำนาจคือเนสไรมูสคมอ้างทาชิมจักรเนนี้ชมูนูกาสำหรับเลือกเล่นกาผ่าปีในเนตแดงปรามนี้คือกลายเป็นไดโกโจบอบานโรงการีกุลคลังปีกรมเนจบับเนื่องสังคมซีเวลปัสซาประเทศโกโจบอลูกสิบนฮกกาเป็นให้ที่ปรับใบคายใส่ฮะบ้านสำหรับจับประกันเนี่ยทวีจตินิกามาเรียมไดซ่าเนื้อไอคายบัดลำบ้องจำนวนใบรูปขนมจำนำปรามรูปลอยผ่าปีในจิตประดับเลียนเรียลเนื่องปรามเลียนเรียลក្នុងលិខិតចុះថ្ងៃទី8ខែសីហាក្រុមប្រឹក្សាជំនុំជម្រះនៃកោជបបានសម្រេចផាកពីនៃនិងជំនុំជម្រះពលរដ្ឋ5នាក់នៅក្នុងខេត្តបាត់ដំបងនោះគឺមិនបានយកមេត្រានៃច្បាប់ណាមួយមកសំអាងទេគឺសំអាងលើប្រវត្តិនៃការបោះឆ្នោតលោកស៊ីប៊ុនហុកអះអាងថាមូលហេតុដែលចាប់ប្រកាន់ដោយសារតែយុទ្ធនាការមរៀមដៃស្អាតបានចេះអធិពលដល់អ្នកចេញទៅបោះឆ្នោតធ្វើឲ្យសន្លឹកឆ្នោតមិនបានការមានរហូតដល់ទៅជាង 8% ប៉ុន្តែសង្គមស៊ីវិលនិងក្រុមអ្នកច្បាប់រិះគន់ការចោទប្រកាន់របស់កោជបថាបានអនុវត្តខុសទាំងនីតិវិធីនិងបំពានសិទ្ធិសេរីភាពពលរដ្ឋខណៈដែលគ្មានច្បាប់ចែងលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកតើហេតុអ្វីបានជាក្រសួងទេសចរក្រុងបង្កើតក្រុមហ៊ុនដាក់ឧបករណ៍បកប្រែស្វ័យប្រវត្តិនៅតំបន់អង្គរដើម្បីឲ្យអ្នកទេសចរជួលស្ដាប់ដោយមិនចាំបាច់ជួលអ្នកបកប្រែដើរតាមនោះសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍នេះពឹស្ដានៅក្រោយការផ្សាយព័ត៌មាននាពេលបន្តិចទៀតនេះបាទសូមអរគុណចលនានាងជាទីមេត្រីយើងមិនទាន់ទៅណាឆ្ងាយពីព័ត៌មានតកតលទ្ធផលនៃការបោះឆ្នោតនៅឡើយទេគណៈបកផ្នែកឈប់ក្រប្រកាសមិនទទួលយកលទ្ធផលឆ្នោតថ្ងៃទី29ខែកក្កដានិងប្រកាសធ្វើរបាយការណ៍ដាក់ទៅសហគមន៍អឺរ៉ុបនិងប្រទេសប្រជាធិបតេយ្យលើពិភពលោកដើម្បីប្រាប់អំពីព្រឹត្តិការណ៍បោះឆ្នោតខ្លាំងៗនៅកម្ពុជាអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតថានេះគឺជាពិសារលួងចិត្តអ្នកគ្រប់គ្រងគណៈបកកុំឲ្យមានការខឹងសម្បាប៉ុណ្ណោះឯសង្គមស៊ីវិលវិញថាគណៈបកទាំងអស់មានសិទ្ធិសម្ដែងមតិចាន់លោកថនផារ៉ូរាយការណ៍ព័ត៌មាននេះអគ្គលេខាធិការគណៈបកផ្នែកជប់ក្រលោកស៊ិនវណ្ណរិទ្ធប្រាប់អាស៊ីសេរីតាមទូរស័ព្ទក្រោយសន្និសីទសារព័ត៌មាននៅថ្ងៃទី10សីហាថាការប្រកាសមិនទទួលយកលទ្ធផលបោះឆ្នោតនេះដោយសារគណៈបកសង្កេតឃើញថាដំណើរការបោះឆ្នោតឆ្នាំ2018ប្រព្រឹត្តទៅមិនស្របតាមគោលការណ៍ប្រជាធិបតេយ្យព្រោះមិនសេរីមិនត្រឹមត្រូវមិនយុត្តិធម៌គ្មានតម្លាភាពតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យលោកស៊ិនវណ្ណរិទ្ធឲ្យដឹងទៀតថាគណៈបកផ្នែកជប់ក្រសង្កេតឃើញថាដំណើរការបោះឆ្នោតគណៈបកកាន់អំណាចបានបំផុត20បង្ខំឲ្យពលរដ្ឋមន្ត្រីរាជការបោះឆ្នោតមិនស្របតាមឆន្ទៈពួកគេហើយមានការបំផំតួលេខអ្នកទៅបោះឆ្នោតដល់តែជាង 80% ជាប្រវត្តិទៅបោះឆ្នោតនោះដល់ 40% ទៅ 50% ប៉ុណ្ណោះទេហើយបើយើងព្រៀបធៀបទៅនឹងចំនួនប្រវត្តិទៅបោះឆ្នោតការទីការ23គឺនៅបន្ទោខ្ញុំនោះចូលរហូតដល់46ឈ្មោះហើយឡើងតទៅការវាតម្លៃនៅទីនោះជាប្រវត្តិបោះចុះក៏ឲ្យបានតែជា 2019% ទេប៉ុន្តែនៅទីនេះជាប្រវត្តិបោះឆ្នោតចូលរួមបោះឆ្នោតតែថាពីដំបូងនឹងឡើងរហូតដល់82.89%បាទយើងឃើញថាវាមិនតម្លាភាពមិនត្រឹមត្រូវហើយអញ្ចឹងអត្តមានទីលទ្ធផលវាលើកខ្ពស់ជាងការឆ្នាំ2013ណា
ក្រុមថ្ងៃទី16ខែយ៉ាងហោចណាស់មានគណៈបកចំនួន3ក្នុងចំណោមគណៈបកប្រកាសមិនទទួលយកលទ្ធផលបោះឆ្នោតបានប្រកាសមិនទទួលយកលទ្ធផលបោះឆ្នោតគណៈបកទាំង3នេះមានគណៈបករស្មីខេមរាគណៈបកខ្មែរអភិវឌ្ឍសេដ្ឋកិច្ចនិងគណៈបកខ្មែរជប់ក្រក្នុងចំណោមគណៈបកទាំង3នេះគណៈបកចំនួន2បានប្រកាសត្រៀមប្រមូលអ្នកគាំទ្រធ្វើបាតកម្មប្រឆាំងលទ្ធផលបោះឆ្នោតស្របពេលដែលគណៈបកខ្មែរជប់ក្រមិនទាន់មានគម្រោងធ្វើបាត
ลูกเครื่องวิสนาสเซลเลอร์ตุ่มป้อเฟซบุ๊กโดยอาอังท่าตรัมแต่ใบการยาไลน์ในขั้นเสียงเรียบคือการยาไลน์เลยมวยป้อนมวยร้อยมวยป้อนมวยมวยนั่งมวยป้อนมวยปีสัญลักษณ์ชาติรบกันอัปปะกันอำนาจเล่นมาเผยเติร์กบอลล้อมผลเลือดจำนวนรอเตอร์ปีร้อยสายสบายสำเร็จลูกเครื่องวิสนาอาอังบันแทนท่าน้องตุ่มรงดอกมวยโซนปีในการยาไลน์เล่มวยป้อนมวยร้อย คณะปะประชาชนกัมพูชาบานบร้อยดับประมวยสำเร็งแต่ปีจำลองโจตุ่มรงดับมวยโซนบ่มบุญตัวเลขเตยเจียปีร้อยปีสำเร็งคือบานบ่มปองแปดสิบประมวยสำเร็งจิตดำกราฟิกคณะปะจำนวนใบได้ประกาศมันตัวสกอลัตพอลบัชนาทก่อนมีคณะปะจำนวนบุญเตี้ยบานประกาศตัวสกอลกาบัชนาทชั่นนำปีปอนดับประมวยท่าเมียนเพียบเสร็จตรำเต๋อตามโกลกาลัทธิประชาธิปไตยเสร็จผูกปะคณะปะได้มันบานอาสนะผลแต่ความโตทางการบัชนาทนี่ตรำเต๋อรวมเมียนคณะปะสัญจรกัมพูชาคณะปะยุบชนกัมพูชาคณะปะทว
ជាតិរៀបចំការបោះឆ្នោតលោកហងពុទ្ធីអះអាងថាកោជបធ្វើការងារត្រឹមត្រូវហើយមានការផ្ទៀងផ្ទាត់លទ្ធផលតាំងពីថ្នាក់ឃុំសង្កាត់មកចំណែកការលើកឡើងពីការមិនទទួលស្គាល់លទ្ធផលបោះឆ្នោតរបស់គណៈបកមួយចំនួនលោកហងពុទ្ធីយល់ថាគ្រាន់តែគណៈបកខ្លះធ្វើឡើងដើម្បីបញ្ជាបញ្ហាជាមួយអ្នកគ្រប់គ្រងតែប៉ុណ្ណោះព្រោះគណៈបកទាំងអស់បានចុះកិច្ចសន្យាទទួលយកលទ្ធផលបោះឆ្នោតជាមួយកោជបរួចមកហើយ ប្រធានអង្គការតម្លាភាពកម្ពុជាលោកព្រៀបកលដែលធ្លាប់ដាក់សមាជិកក្រុមមើលដំណើរការ បោះឆ្នោតកុំពឹកសាឃុំសង្កាត់កាលពីឆ្នាំ2018សង្កេតឃើញថាការបោះឆ្នោតឆ្នាំ2018មានភាពចម្រុងចម្រាសជាងឆ្នាំ2018លោកព្រៀបកលបញ្យល់ថាតាមគោលការណ៍ច្បាប់គណៈបកទាំងអស់មានសិទ្ធិសម្ដែងមតិបង្ហាញពីគោលជំហររបស់គណៈបកចំណែកឯកការដាក់របាយការណ៍ទៅសហគមន៍អន្តរជាតិលោកព្រៀបកលយល់ថាមានប្រសិទ្ធភាពកម្រិតអនុគឺវាអាស្រ័យលើប្រតិកម្មពីស្ថាប័នទាំងនោះតែមានមតិទៅមានការឡើងពីគណៈទីក្រុងកាបសិនជាងចាំមើលតទៅទ
ជាតិនៅក្នុងសហគមន៍ខ្មែរនៅអាមេរិកក្រុមធ្វើបាតកម្មប្រឆាំងវត្តមានគាត់ហួយយើងបាទចាលោកនាងជាទីមេត្រីសហគមន៍ខ្មែរនៅអាមេរិកក្រុមធ្វើបាតកម្មប្រឆាំងវត្តមានគាត់ហួយយើងបាទចាលោកនាងជាទីមេត្រីវិទ្យុអាស៊ីសេរីរដ្ឋធានីវ៉ាស៊ីនតោនចាលោកនាងជាទីមេត្រីវិទ្យុអាស៊ីសេរីផ្សាយតាមរយៈរលកធារកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះ ចាប់ពេលព្រឹកចាប់ពីម៉ោង 5 កន្លះដល់ម៉ោង 6 កន្លះតាមរយៈរលកធារកាសខ្លី 13,740 kHz ស្មើនឹងកម្ពស់ 22 ម៉ែត្រ និង 15,275 kHz ស្មើនឹងកម្ពស់ 20 ម៉ែត្រ ចាស់ហើយនៅពេលយប់គឺចាប់ពីម៉ោង 7 កន្លះដល់ម៉ោង 8 កន្លះ តាមរយៈរលកធាតុអាកាសខ្លី 9,700 kHz ស្មើនឹងកម្ពស់ 31 ម៉ែត្រ និង 12,140 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រ ចាសសូមអរគុណ ចលនានេះជាទីមេត្រីតេតិននឹងការតវ៉ារបស់កម្មករនៅក្នុងវិស័យកាត់ដេរវិញម្ដង កម្មករកម្មការិនីជាង 200 នាក់ នៅរោងចក្រជូលីអាផារ៉ែលក្នុងខណ្ឌពោធិ៍សែនជ័យនាំគ្នាបិទផ្លូវជាថ្មីទៀត ដើម្បីទាមទាររោគដំណោះស្រាយបន្ទាប់ពីពួកគាត់នាំគ្នាឈរនិងដេកយាមនៅខាងមុខរោងចក្ររោងចក្រដំណោះស្រាយចិត្តកន្លះខែហើយដោយសារតែការរោងចក្រចងកសម្រាប់ខ្លួននិងអ្នកគ្រប់គ្រងរោងចក្របាននាំគ្នារត់ចោលរោងចក្រចាំមន្ត្រីក្រសួងកាងារសន្យាថានឹងរកដំណោះស្រាយឲ្យនៅថ្ងៃសុខសប្តាហ៍ក្រោយចំណែកសហជីពជំរុញឲ្យមន្ត្រីក្រសួងកាងារកុំភូតកុហកកម្មករតទៅទៀតសូមស្ដាប់សេចក្តីរាយការណ៍របស់លោកជាតិចំណានអំពីរឿងនេះកម្មករោង
ប្រកាសពីថ្ងៃទី10សីហាម្សិលមិញនេះដល់ថ្ងៃកម្មករត្រូវបើកប្រាក់ខែនិងដល់ថ្លៃបង់ថ្លៃបន្ទប់ជួលបង់លុយការជំពាក់ធនាគារនិងថ្លៃកូនសិក្សាកម្មការនីម្នាក់អ្នកស្រីប៉ាន់សាវ៉ាន់បានដឹងថាកាលពីព្រឹកថ្ងៃទី10សីហាកម្មករបានទូរស័ព្ទទៅសួររកដំណោះស្រាយពីមន្ត្រីក្រសួងការងារ
តែធ្លាប់សន្យាថាដោះស្រាយជូនកម្មកករនៅថ្ងៃច័ន្ទទី6សីហាក៏ប៉ុន្តែមកដល់ចុងសប្តាហ៍វិញហើយនៅមិនទាន់មានដំណោះស្រាយសម្រាប់កម្មកករកម្មកររូបនេះឲ្យដឹងថានៅពេលដែលទូរស័ព្ទទៅសួររកដំណោះស្រាយកម្មកករបានប្រមាណថានឹងនាំគ្នាបិទផ្លូវប្រសិនបើនៅមិនមានដំណោះស្រាយចំណែកមន្ត្រីក្រសួងការងារឆ្លើយប្រាប់វិញថាសមត្ថកិច្ចនឹងចាប់ខ្លួនអ្នកដែលបិទផ្លូវអ្នកស្រីប៉ែនសវណ្ណបន្តថានៅម៉ោងប្រមាណ1រសៀលកម្មកករបានស្រស់ស្រួលគ្នានាំគ្នាបិទផ្លូវហើយប្រសិនបើមានការចាប់ខ្លួនគឺសូមមកចាប់ខ្លួនពួកគេទាំង278នាក់ព្រោះបើនៅតែប្រមូលផ្ដុំមុខរោងចក្រតទៅទៀតក៏មិនឃើញមានដំណោះស្រាយអ្វីដែរម្យ៉ាងទៀតម្ចាស់បន្ទប់ជួលឯនោះវិញបានរករឿងកម្មករបណ្ដាបណ្ដាហើយឬមិនទាន់បានបង់ប្រាក់ថ្លៃជួលបន្ទប់កម្មករថានៅប្រហែលម៉ោង3រសៀលមន្ត្រីក្រសួងការងារបានចុះមកសម្របសម្រួលឲ្យកម្មករបើកផ្លូវវិញដោយសន្យាថានឹងបើកពេលដោះស្រាយជួលនៅថ្ងៃសុក្រសប្ដាហ៍ក្រោយថ្ងៃនេះថ្ងៃ10ហ្នឹងអត់ទាន់មានលុយឲ្យថ្លៃផ្ទះគេណាមួយកូនរៀនសកលសាលាផងថ្លៃផ្ទះផងឥឡូវមិនដឹងរកវិធីណាទេកម្មករអត់ស្អាងលើលុយប្រាក់ខែឥឡូវចាំរកទៅធ្វើការណាអូវាមិនជាប់រត់ទេពូបើប្រឆាក្រុមយើងវាបដោតធំលុយនេះគឺតាដូចវាមិននឹងថឹងសោះកម្មករបន្តថាប្រាក់ឈ្នួលខែកត្តាដាដែលរោងចក្រជូលីនៅចម្ពាក់កម្មករគឺចន្លោះពី250ដុល្លារទៅ300ដុល្លារក្នុងម្នាក់ម្នាក់នឹងមិនទាន់មានបានបេឡារបបសន្តិសុខសង្គមសម្រាប់កម្មករនៅឡើយទេកម្មកររោងចក្រនេះបានផ្ទុះការតវ៉ាក្រោយពេលដែលដឹងថាតកាយជនជាតិកូរ៉េខាងត្បូងបានចងកសម្រាប់ខ្លួននៅក្នុងផ្ទះជួលជិតរោងចក្រនៅកំឡុងថ្ងៃបោះឆ្នោតកាលពីចុងខែកក្កដាកន្លងទៅនេះកាលពីថ្ងៃទី6ខែសីហាក្រុមកម្មករបាននាំគ្នាតវ៉ាបិទផ្លូវម្ដងរួចមកហើយមូលហេតុនៃការបិទផ្លូវកាលនោះកម្មករអះអាងថាដោយមិនឃើញមានសមត្ថភាពភាគីពាក់ព័ន្ធចុះអន្តរាគមន៍រកដំណោះស្រាយឲ្យកម្មករបន្ទាប់ពីបានបិទផ្លូវពេលនោះបានបន្តិចកម្មកករអះអាងថាមន្ត្រីក្រសួងការងារបានចុះមកជួបកម្មកករនិងសន្យាដោះស្រាយជូននៅពេលដែលកម្មកករបើកផ្លូវវិញតែមិនបានសន្យាកំណត់ពេលជាក់លាក់នោះទេបុគ្គលិករដ្ឋបាលរោងចក្រជូលីអផារ៉ែលម្នាក់ឈ្មោះឈឹមសុភីបត្រូវបានសារព័ត៌មានក្នុងស្រុកដកស្រង់សម្ដីថាក្រោយតែកែស្លាប់អ្នកគ្រប់គ្រងរោងចក្ររត់ចោលរោងចក្រក្រុមរដ្ឋបាលបានសម្រេចប្រគល់ការងារទាំងឡាយឲ្យទៅក្រសួងការងារជាអ្នកដោះស្រាយអសីសរីមិនអាចសុំការបំភ្លឺពីអ្នកនាំពាក្យក្រសួងការងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈលោកហេងសួរបានទេកាលពីថ្ងៃសុក្រទី10ខែសីហាអគ្គលេខាធិការសម្ព័ន្ធសហជីពកម្ពុជា ACTU លោកម៉ៃសុភ័ក្ត្រាជំរុញឲ្យមន្ត្រីក្រសួងការងារពន្យារការដោះស្រាយជូនកម្មករហើយកុំសន្យាភូតកុហកកម្មករព្រោះការសន្យាចង់គេចវេះមិនព្រមដោះស្រាយនេះមិនមែនជាមធ្យោបាយល្អហើយកម្មកររងគ្រោះនឹងបន្តការតវ៉ាចំនួននឹងអូសបន្លាយសហជីពរូបនេះយល់ថាការសន្យាឲ្យកម្មករស្ងប់ចិត្តហើយមិនព្រមដោះស្រាយបញ្ហាគឺជាការអនុវត្តខុសពីអនុសាសន៍របស់មេដឹកនាំក្រុងភ្នំពេញលោកហ៊ុនសែនអ្វីនឹងរដ្ឋបាលនយោបាយរដ្ឋមន្ត្រីគាត់មានប្រសាសន៍ថានឹងជំរុញឲ្យមន្ត្រីគ្រប់ឋានៈប្រឹងអនុវត្តដោះស្រាយដឹកជើងដើម្បីប្រជាពលរដ្ឋដើម្បីកម្មករដើម្បីសន្តិសុខការងារកម្មករបានឲ្យដឹងបន្ថែមទៀតថាពួកគាត់កំពុងត្រៀមវិច្ឆិកមុងភួយចានឆ្នាំងទៅដេកតវ៉ានៅមុខរោងចក្រនៅពេលដែលម្ចាស់ផ្ទះជួលបណ្ដឹងចេញព្រោះពួកគេមិនទាន់មានលុយបង់ថ្លៃបន្ទប់ជួលបន្តកម្មកររោងចក្រទទូចឲ្យលោកហ៊ុនសែនចេញអន្តរាគមន៍ព្រោះពួកគេតវ៉ាចិត្តកន្លះខែហើយនៅមិនទាន់ឃើញមានដំណោះស្រាយពីរដ្ឋមន្ត្រីក្រសួងការងារខ្ញុំបាទជាជំនាញអាស៊ីសេរី Washington ចាតេតតនឹងកម្មកកម្មការនីនេះដែរកម្មកករនៅរោងចក្រខេត្តស្វាយរៀងព្រមចូលធ្វើការវិញហើយកាលពីថ្ងៃទី10ខែសីហាបន្ទាប់ពីធ្វើការរោងចក្រព្រមផ្ដល់ប្រាក់ឈ្នួលនៅថ្ងៃឈប់សម្រាកទៅបោះឆ្នោតនិងផ្ដល់លក្ខខណ្ឌការងារមួយចំនួនទៀតចលសនចន្ទរថារៀបការព័ត៌មាននេះភៀគីកម្មករនៅថ្កែរោងចក្រសេញ៉ាលដែលស្ថិតនៅក្នុងឃុំកដៀងរីស្រុកស្វាយទៀបខេត្តស្វាយរៀងបានព្រមផ្សះផ្សាគ្នាហើយកាលពីថ្ងៃទី10ខែសីហាក្រោយពីកម្មករប្រមាណ1400នាក់ផ្ទុះការតវ៉ាទាមទារលក្ខណ្ឌការងារនិងទាមទារកម្ចីការប្រាក់ឈ្នួលក្នុងអំឡុងពេលពួកគេឈប់សម្រាកទៅបោះឆ្នោតប្រធានមន្ត្រីការងារខេត្តស្វាយរៀងលោកហាសប៊ុនធីឲ្យអាស៊ីសេរីដឹងថាតំណាងកម្មករនៅតំណាងក្រុមហ៊ុនបានជួបចរចាគ្នាត្រូវរើគ្នាទាំងស្រុងនៅវេលាម៉ោង10ព្រឹកកាលពីថ្ងៃទី10ខែសីហានោះហើយកម្មករក៏បានជួបព្រមចូលធ្វើការតាំងពីព្រឹកដែរលោកបញ្ជាក់ថាកិច្ចព្រមព្រៀងនោះមានចំនួន15ចំណុចរួមមានភាគីក្រុមហ៊ុនព្រមផ្ដល់ប្រាក់ឈ្នួលជូនកម្មករនិយោជិតដែលទៅបោះឆ្នោតកាលពីថ្ងៃទី28ដល់ថ្ងៃទី30ខែកក្កដាស្របតាមការប្រកាសរបស់ក្រសួងការងារភាគីទាំងពីរព្រមព្រៀងគ្នាថាការធ្វើការបន្ថែមម៉ោងទៅឈរទៅលើគោលការណ៍ស្ម័គ្រចិត្តនិងគ្មានការបង្ខិតបង្ខំហើយគ្មានការគំគួនកម្មករនិងមិនមានការគាបសង្កត់លើកម្មករណាម្នាក់នោះឡើយលើពីនេះភាគីទាំងពីរព្រមព្រៀងគ្នាថារក្សាចំនួនផលិតផលនៅដដែលហើយករណីកម្មករណាម្នាក់ធ្វើមិនដល់ចំនួនគោលដៅ
ដែលក្រុមហ៊ុនមិនត្រូវប្រមានឬបញ្ឈប់កម្មករនោះទេដែលក្រុមហ៊ុននឹងរកវិធីសាស្ត្រដើម្បីបង្រៀនកម្មករនិយោជិតនោះឲ្យព្យាយាមធ្វើឲ្យបានដល់គោលដៅ ក្នុងនោះក្រុមហ៊ុនក៏បានផ្តល់ថវិកាផ្សេងៗដល់កម្មករផងដែរយើងឃើញថាក្នុងខាងនេះចំណុចមួយទៀតដូចជាកម្មការរីនេះដែលគាត់មានផ្ទៃពោះអញ្ចឹងគាត់ຕົមថាកម្មការខ្ញុំច្បាប់មួយថ្ងៃអញ្ចឹងដោយសារទៅពិនិត្យផ្ទៃពោះដោយរដ្ឋាភិបាលទុកប្រាក់ឈ្នួលនិងអត្ថប្រយោជន៍ផ្សេងៗជូនគាត់អញ្ចឹងក្រុមហ៊ុនក៏ពិចារណាទៅក៏យល់ព្រមថាអ្នកដែលមានផ្ទៃពោះចាប់ពី3ខែឡើងទៅ เอาจะเป็นตีพวกมาขายมาไงยังเตอร์ได้รับทราบตกปรับชนุลวันนี้ตลอดมาวิ่งเราฝั่งแทนก็ในอะไรนี่ขัดเป็นนัดตกเพียไผ่กระซาปีนตีแปดมาฝั่งแทนสมบูรณ์อันนั้นก็ยุบโยงเงี้ยยังตุนเต็มคลีนี่ลูกหาบนทีมันจะได้ทากรมหุ่นโรจับเซมซิตเด็ดในโครงแคดสไวเรียงบานอันวัดตามสกเดบกะระบบกระทรวงการเงินบานตรมเทอร์ดูชนะโลสังคมท่าในมือเมียนกรรมกอบตุกาตัววัดเตี้ยรถเต อาซิสไรมันต้อนนายสมการเป็นเจ้าบันเทมปีดำนางกรรมกอเนื่องดำนางรงจะบานอะไรตีการปิดไทยดีดับใครเสียหามันซ่อนไม่ดีมุ่นเชื่อมดอดดำนอสไรนี่กรรมกอประมาณมีปอนบัวเลยเนี่ยบันโตวานบุกรงจะเซียร์หรือจะไปใบไทยจะปิดไทยดีประมาณปีใครเสียหามกบันโตปีโปเกบันดังทากาชุบสมราชจะไปปิดไทยตัวบัชนาทเตอร์บานรงจะกัดประแค่ขยมซอนจารธาอาซิสไรเรียกาปีรอดนี้วอชิงตัน จำนวนในเลี้ยงจิตติเมตรัยสถานนี้ตามด้านกัมพูตักตุนเล่ในโครงข่ายจำนวนใบมีกัมพูตักเลือกปีกาประกาศสันหรือปรองประหยัดขนมนุ่มเป็นสถานีตุนเล่เมกงโครงข่ายสตึงไตรตุนเล่เมกงโครงข่ายกัมพูจามนั่งสถานีตักตุนเล่บาสะก็ขายสถิตในโครงข่ายกันดาลรัฐบาลปวดมีนในกาบชีก็ปีกัมพูตักจำนวนประจำทางไงติดดับขายใส่หาระบบกระทรวงทุนทิ้งตักนั่งโอโตนิยมมันเจ้าท่าสถานีตุนเล่เมกงสตึงไตรตักมีกัมพูดับขบิสจัดสบายใหม่ ตุนเลมีกงกับปงจ้ำตึกเมียนกับปูลางดอดับพรำกบีมาเพย์ปรำปีใหม่หนึ่งตุนเลบาสะก็แค่ตึกเมียนกับปูปรำปีคือบีหกสปรำใหม่รีไอสถานีตุนเลมีกงกระเจ้เมียนกับปูตึกมาเพย์มุ้ยคือบีการสบายใหม่ได้จุดดาวกำรัดประกาศอัยปรำประหยัดขนมกับปูมาเพย์ปีใหม่ตามกาบชีก็กับปูตึกตุนเลแตงนี้นักบรรทออหลายในโนระยะเปรี้ยปีใบไงตีดอันยาท่อนในตาอัมพิวเนื้ออัยประชีประวัติได้รองกาปะปัวปีตึกจำนวนนี้ อัยบรรทออปรองประหยัดขั้วจิตติเสียยกจัดตกดะเมื่อไทยตอมโกนใจตุยตุยบังกาครูสนับเซ็งเซ็งได้เยอะท่าหายอาซิสเรย์จารุนในเนียงจิตติเมตรัยลงในเนียงเตอร์บานสนับปวดเมียนประจำทั้งไงระบบอาซิสเรย์สายเช่นกรณีวอชิงตันสหรัฐอเมริกาสมรู้ในเนียงรงจำสนับสิเดียกับเซ็งเซ็งเตี้ยในการมีทีมสายระบบยื่นในเปย์บันไดติดนี้ លោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ស្ដីអំពីអ្នកនាំភ្ញៀវទេសចរនៅខេត្តសៀមរាបបារម្ភបាត់បង់ការងារដោយសារក្រសួងទេសចរប្រើបច្ចេកវិទ្យាជំនួសមនុស្សជនជាតិដើមភាគតិចនៅខេត្តភាគឦសានត្អូញត្អែរពីផលប៉ះពាល់នៃការអភិវឌ្ឍដែលធ្វើឲ្យរាស្ត្រទឹកភ្នែកអតីតយុទ្ធជនពីការមួយគ្រួសារនៅខេត្តកំពតកំពុងភៀសខ្លួនរឿងគេចោទថាខ្លួនបំផុសឲ
กในเนียงสนับกาบซ้ายระบายยังขยมได้เมียนจีบันต่อติดเตียดโดยต่อตือในรายการพฤษภาบัดลงในเงินกิติเมตรัยแนะนำพิโยติสจอในดับบอลประสาทอังโกคาดเซมเรียบกรุงนอมคเนตอวาประชังนังกำรงระบอกกระทรวงติสจอได้กรุงบังการกรมหนดาอุปกรณ์เบาปลายสไปประวัติในดับบอลอังโกดำใบอ้อยแนะติสจอจูลสนับได้มันจำใบจูลแนะเบาปลายดาตามแนะนำพิโยอาหางทาในเปิดได้กรมหนนี้บักดำนาคาหนึ่งถ้วยปลาปออย่างคลางดอกกาดอกจมโนระบบปุกวัดในดับบอนประสาทอังโกบาดลูกตินสาการยาเรียกามปีปอร์เมนีกรมแนะนำพิญญติจอนาคาซิมริบสำแดงกาปริบรมธาประสันบากระทรวงติจออาณาญาตอากรมหงดำเนินการมาเซ็นเบาปลายสวายประวัตินุหนึ่งถ้วยเนี่ยประกอบระบบนอมพิญญติจอในดับบอนประสาทโบราณขมายจักรันเนี่ยหนึ่งเครื่องบัดบังการเงินระบบคลุนชีมันขานแนะนำพิญญติจอดับบอนประสาทอังโกวัดคาซิมริบลูกจิตตองหันอ้ดังการปิดให้ที่ประมวลไซฮาถามวยระยะจังไกรนี้ปวกก้อนมันสบายจัดเตะในเปลดังทางกระทรวงเทศจอหนึ่งอาณาญาตากรมหงกนองสองมวยดำลังอุปกรณ์เบาปลายสบายประวัติ
ដោយរៀបរាប់ពីជីវប្រវត្តិនៅប្រាសាទអង្គរដើម្បីឲ្យអ្នកទេសចរជួលស្នាប់នោះមានកទេសចរជួលរូបនេះអះអាងទៀតថាក្រសួងនិងមិនផ្តល់ផលប្រយោជន៍ដល់ប្រជាពលរដ្ឋនៅតាមខេត្តសៀមរាបនោះទេនឹងធ្វើឲ្យប៉ះពាល់ដល់ការងាររបស់អ្នកប្រកបរបរបកប្រែជូនភ្ញៀវទេសចរជាមិនខានដោយសារភ្ញៀវទេសចរ ហើយក៏ជួយដល់កងឡានឬក៏រមោចឲ្យជាងទៅហើយគាត់អាចស្ដាប់បាននៅខ្លួនឯងគេបកប្រែតាមស្រេចសម្រាប់ខ្ញុំខ្ញុំប្រួយបរំខ្លាំងក៏ប៉ុន្តែខ្ញុំមិនដឹងថាថាម៉េចដើម្បីឲ្យយើងអាចនិយាយឮទៅដល់ក្រសួងឬក៏អ្នកពាក់ព័ន្ធហ្នឹងតែតើនឹងបញ្ហានេះអគ្គនាយកដ្ឋានទេសចរនៃក្រសួងទេសចរលោកណែតសមុទ្រមានប្រសាសន៍យ៉ាងខ្លីថាខាងក្រសួងមិនបានដឹងពីការបង្កើតក្រុមហ៊ុន បកប្រែភាសាស្វ័យប្រវត្តិនេះទេដឹងព័ត៌មានហ្នឹងមកពីណាបាទបើថាក្រសួងធ្វើគឺក្រសួងចេញជាសេចក្តីជូនដំណឹងមានត្រាក្រសួងមានអីអានឹងចាំយកផ្លូវការបាទនេះគាត់លឺអត់ដឹងទេគាត់មិនដឹងដែរទោះបីជាយ៉ាងនេះក្តីខាងតំណាងមគ្គទេសចរនៅខេត្តសៀមរាបសូមមិនបញ្ចេញឈ្មោះអះអាងថាក្រុមហ៊ុនក្នុងស្រុកមួយឈ្មោះអង្គរអូឌីយ៉ូបានសាកល្បងប្រើឧបករណ៍នេះរួចមកហើយម្យ៉ាងទៀតក្រុមហ៊ុននេះក៏ត្រៀមដាក់ដំណ
ដែលបានប៉ះពាល់ដល់អ្នកបោះប្រែនាំភ្ញៀវទេសចរនៅប្រាសាទបុរាណខ្មែរប្រកាសមែនព្រោះឧបករណ៍ថ្មីនេះមានតម្លៃថោកជាងជួលមគ្គុទ្ទេសក៍ព្រោះមានតម្លៃប្រមាណជា3ដុល្លារប៉ុណ្ណោះក្នុងមួយខែដំបូង ដោយយេតទីផ្សាររបស់ថ្ងៃហ្នឹងប្រទេសយើងឥឡូវរីចម្រើនខាងបច្ចេកវិទ្យាអញ្ចឹងទេខ្ញុំបានសួរដែរថាបើសិនជាយើងអត់ប្រកាសតើវាមានបញ្ហាអីក៏មកមានប្រកាសទៅប៉ុន្តែខាងមួយចំនួនគេថាបើសិនមិនប្រកាសក៏គេអាចប្រកាសតាមនៅក្នុងទូរស័ព្ទដែរព្រោះយើងហ្នឹងបច្ចេកវិទ្យាស្ងាយវាទំនើបណាស់អញ្ចឹងទេខ្ញុំយល់ថាវាមិនគួរឲ្យមានប្រកាសបើចំហអញ្ចឹងទេ ក៏កណ្ដាប្រកាសចំហអញ្ចឹងវាប៉ះពាល់ហើយតាមបុតិកដើម្បីណាខ្ញុំនឹងតគ្នាលោកបន្ថែមថាឧបករណ៍ថ្មីនេះអាចបោប្រែបានដល់4ភាសាដូចជាភាសាអង់គ្លេសបារាំងនិងភាសាចិនជាដើមហើយក្រុមហ៊ុនក៏គ្រោងនឹងបើកដំណើរការជាផ្លូវការនៅតាមឆ្នាំ2019ក្រុមអ្នកនាំភ្ញៀវទេសចរខេត្តសៀមរាបលើកឡើងថាក្រុមហ៊ុននេះអាចដំណើរការទៅបានដោយសារមានការអនុញ្ញាតពីក្រសួងទេសចរហើយពួកគាត់គ្រោងនឹងធ្វើបាតកម្ម ប្រសិនបើក្រសួងនៅតែបន្តអនុញ្ញាតឲ្យក្រុមហ៊ុនដំឡើងឧបករណ៍បោប្រែបែបនេះនៅថ្ងៃខាងមុខប្របាយការណ៍ក្រសួងទេសចរឲ្យដឹងថារយៈពេល4ខែដើមឆ្នាំ2017កម្ពុជាទទួលបានភ្ញៀវទេសចរអន្តរជាតិជាង2លានអ្នកគឺការឡើងប្រមាណជា13%បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2017ក្រសួងរំពឹងថាកម្ពុជានឹងទទួលបានភ្ញៀវទេសចរអន្តរជាតិប្រមាណជា6លាន2សែននាក់នៅក្នុងឆ្នាំ2018និងប្រមាណជា7លាននាក់នៅឆ្នាំ2020 អ្នកនាំភ្ញៀវទេសចរដែលមានបទពិសោធន៍ប្រមាណជា20ឆ្នាំនៅតំបន់ប្រាសាទអង្គរវត្តអះអាងថាកំណើនទេសចរនេះភាគច្រើនជនជាតិចិនចំណែកអ្នកទេសចររូបជប៉ុននិងសហរដ្ឋអាមេរិកជាដើមបានថយចុះហើយកំណើននេះមានតែអ្នកមានលុយនិងមានអំណាចនិងក្រុមហ៊ុនទេសចរបរទេសទេដែលទទួលបានប្រាក់ចំណូលពីភ្ញៀវទេសចរប្រទេសទេសចរចិនភាគច្រើនមានក្រុមហ៊ុននាំភ្ញៀវទស្សនានៅតំបន់ទេសចរនៃខេត្តសៀមរាបប្រាច់មុខចំណែកឯប្រក្រីក្រ និងអ្នកប្រកបរបរតូចតាចនៅតំបន់ប្រាសាទអង្គរវិញបានបោះបង់អាជីវកម្មរបស់ខ្លួនជាបណ្ដាបណ្ដាហើយដោយសារតែរកប្រាក់ចំណូលមិនបានដោយកាលពីមុនខ្ញុំទីនសាការីយ៉ាអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន ជនជាតិដើមភាគតិចជាង 10 អំបូរនៅខេត្តចំនួន 5 រួមមានខេត្តមណ្ឌលគិរីព្រះវិហារស្ទឹងត្រែងក្រចេះនិងខេត្តរតនគិរីបាននាំគ្នាប្រារព្ធទិវាជនជាតិពិភពលោកលើកទី 24
ឆ្លុះបញ្ចាំងលើការបំលាស់ទីនិងចំណាក់ស្រុករបស់ជនជាតិដើមភាគតិចដែលកើតឡើងគួរឲ្យព្រួយបារម្ភពួកគេសង្កេតឃើញថាឫសគល់ដែលនាំឲ្យកើតមានករណីនេះដោយសារការអភិវឌ្ឍមិនបានគោរពច្បាប់និងមិនបានពិគ្រោះយោបល់ជាមួយសហគមន៍មូលដ្ឋានឲ្យគ្រប់ជ្រុងជ្រោយបាទលោកសនច័ន្ទរដ្ឋារាយការណ៍ព័ត៌មាននេះជនជាតិដើមភាគតិចរស់នៅខេត្តភាគឦសានបានថ្លែងពីបញ្ហាប្រឈមមួយចំនួននៅក្នុងទិវាសិទ្ធិជនជាតិដើមភាគតិចអន្តរជាតិដែលប្រពលឡើងនៅខេត្តមណ្ឌលគិរីដែលមានមនុស្សចូលរួមជាង600នាក់ពួកគេបានបង្ហាញពីការថយចុះនៃការប្រកាន់ខ្ជាប់នៅវប្បធម៌ប្រពៃណីដែលជាហេតុធ្វើឲ្យអ្នកភូមិបារម្ភខ្លាចបាត់បង់អត្តសញ្ញាណនាពេលអនាគតចាស់ទុំជនជាតិដើមភាគតិចភ្នងមួយចំនួនបានកត់សម្គាល់ថាសម័យប៉ុលពតបើទោះបីជាសិទ្ធិសេរីភាពត្រូវបានរាំងខ្ទប់ក្តីតែទឹកដីប្រៃឈើឬធនធានធម្មជាតិគង់វងឡងាយស្រួលប្រតិបត្តិប្រពៃណីវប្បធម៌ជនជាតិដើមភាគតិចផ្ទុយពីសម័យបច្ចុប្បន្នជនជាតិដើមភាគតិចភ្នងរស់នៅឃុំដាដាំស្រុកអូររាំងលោកតៃធីថ្លែងការពីថ្ងៃទី9ខែសីហាថាប្រិយសាគមដែលពួកគាត់ប្រើប្រាស់ជាសមរភាពកាន់តែរួមទុយទៅរួមទុយទៅពីមួយឆ្នាំទៅមួយឆ្នាំរីឯដីលំនៅឋាននៅក្នុងភូមិកាន់តែចង្អៀតសំបីតដីសម្រាប់កប់សពនិងប្រិយអភិរក្សសម្រាប់ប្រពៃណីជនជាតិដើមភាគតិចក៏គ្មានសេសសល់សម្រាប់គម្រោងចុះបញ្ជីដីធ្លីជាកម្មសិទ្ធិសមរភាពនោះដែរលោកបារម្ភថាទៅថ្ងៃអនាគតប្រសិនបើអ្នកភូមិមិនបានចុះបញ្ជីដីធ្លីជាកម្មសិទ្ធិសមរភាពនិងប្រិយសហគមន៍នោះទេដីភិជ្ជរានរបស់អ្នកភូមិនឹងត្រូវបានបាត់បង់ដោយសារតការលក់ដូររបស់ប្រជាពលរដ្ឋក្រីក្រនិងការរំលោភបំពានពីជនមានអំណាចព្រះរាជមានការបាត់បង់ហើយព្រះម៉ូចក៏មានការបាត់បង់នៅលើភ្នំដកក្រមុំស្ថិតនៅក្នុងសង្កាត់សកដុំក្រុងសែនមនោរម្យខេត្តមណ្ឌលគិរីអ្នកភូមិទទួលទានអាហារសាមគ្គីអ្នកខ្លាបង្កាត់ភ្លើងដាំបាយនិងសម្រាប់មន់ជ្រូកកាប់ក្របីសែនប្រេងសម្រាប់បរិភោគរួមគ្នានៅក្នុងពិធីពេញមួយថ្ងៃនៃខួបលើកទី14សម្រាប់ជនជាតិដើមភាគតិចនៅកម្ពុជានិងជាខួបលើកទី24សម្រាប់ពិភពលោកជនជាតិដើមភាគតិចទាំងនោះតបតែងខ្លួនប្រាណបែបប្រពៃណីស្លៀកពឹងលែងខ្លួនលម្អដោយខ្សែកតាមប្រពៃណីរបស់ជនជាតិដើមភាគតិចជនជាតិដើមភាគតិចភ្នងរស់នៅក្នុងឃុំស្រែឈូកស្រុកកៅសីមាខេត្តមណ្ឌលគិរីលោកប្រក់ជីបលើកឡើងថាអាជីវកម្មរ៉ែមាសជាក្តីព្រួយបារម្ភខ្លាំងបំផុតសម្រាប់ជនជាតិដើមភាគតិចគ្រប់ទីកន្លែងព្រោះក្នុងចំណោមជនរងគ្រោះបាត់បង់ជីវិតជិត20នាក់កន្លងទៅនៅខេត្តក្រចេះគឺសុទ្ធសឹងតែជាជនជាតិដើមភាគតិចហើយមកទល់ពេលនេះគម្រោងអាជីវកម្មរ៉ែបានរីកដូចផ្សិតគ្រប់ទីកន្លែងលោកថាជីវកម្មរ៉ែមានទំនោរភេច្រើននៅលើប្រភពទឹកអូធម្មជាតិនិងតំបន់ជំនឿរបស់ជនជាតិដើមភាគតិចបណ្ដាលឲ្យទឹកអូសំខាន់ដែលពួកគេប្រើប្រាស់មានសត្វធាតុពុលហើយសត្វពាហនៈនៅភូមិបានស្លាប់ជាច្រើនក្បាលហើយក៏មានជនជាតិដើមភាគតិចខ្លះប្រកាច់ស្លាប់ភ្លាមៗដោយមិនដឹងពីមូលហេតុតកាលណាដែលបាត់បង់វប្បធម៌ហ្នឹងហើយវាអស់ហើយបងមានអីទៀតអញ្ចឹងបានថាប្រឈមហ្នឹងប្រឈមវាច្រើនពេករៀបរាប់រហូតដល់ថាมันអស់ទៅហ្មងទោះជាបងប្អូនសហគមន៍ហ្នឹងគាត់តវ៉ាយ៉ាងណាខ្ញុំឲ្យជួយអន្តរាគមន៍អីថាអាញាធម៌มันថាកន្លែងណាកន្លែងណាទេគឺអត់មានយកចិត្តទុកដាក់ជនជាតិដើមភាគតិចគួយរស់នៅក្នុងឃុំប្រមេស្រុកត្បៃមន្តីខេត្តព្រះវិហារលោកស្រីទេពទឹមឲ្យដឹងថាជនជាតិដើមភាគតិចជាង200នាក់កាលពីថ្ងៃទី9ខែសីហាបាននាំគ្នាប្រារព្ធទិវាសិទ្ធិជនជាតិដើមភាគតិចនៅក្នុងឃុំប្រមេដើម្បីបង្ហាញពីទុកកង្វល់របស់ពួកគេដែលកំពុងរងការរំលោភបំពានដីធ្លីពីសំណាក់ក្រុមហ៊ុនស្គមអំពើចិនហេងហ្វូនិងការបាត់បង់ខឿនប្រាសាទបរានការរំទោចទំហំព្រៃឈើបាត់បង់កន្លែងខ្វៀលគោនិងហិនហោចដាំឈើផលិតជាទឹកលោកស្រីថាទីកន្លែងដែលពួកគេធ្លាប់ប្រមូលអនុផលព្រៃឈើនិងរកត្រីសាច់នឹងកន្លែងគ្រប់បុជាបច្ចុប្បន្នបានខ្លាចជាចំការអំពើក្រុមហ៊ុនចិនមួយផ្នែកធំមិនតន់ដល់ស្រ័យរួយរន់នៅឡើយព្រោះប៉ះពាល់មុខរបរឆ្នៃចំការប៉ះពាល់កន្លែងឆ្លាប់លោកកន្លែងព្រៃរកសត្វព្រៃការនេសាទព្រៃកន្លែងការបុជាប៉ះពាល់ដល់មុខរបរឆ្នៃចំការទីប្រឹក្សាបណ្ដាញសហគមន៍ជនជាតិដើមភាគតិចនៅខេមរៈគិរីលោកក្រាំងតាឡាថាពួកគេប្រពន្ធវិសិទ្ធិជនជាតិដើមភាគតិចនៅឆ្នាំនេះមានឧបសគ្គមួយចំនួនដោយសារតែអាជ្ញាធរមូលដ្ឋានហាមអំណោយហែក4ដែលអនុញ្ញាតឲ្យប្រពន្ធវិធីនៅនឹងកន្លែងលោកថាការប្រពន្ធវិធីនេះអាជ្ញាធរបានបញ្ជូនសមត្ថកិច្ចប្រដាប់ដាក់អាវុធចម្រុះជាង40នាក់និងកម្លាំងបញ្ជាការពារភូមិ5នាក់ដែលពង្រាយតាមខ្លំមើលប្រកាសទីផងលោកបានថែមថាខ្លឹមសារសំខាន់ដែលជនជាតិដើមភាគតិចចង់អាជ្ញាធរដោះស្រាយគឺវិបត្តិដីធ្លីលើភ្នំដកក្រមុំដែលជាមជ្ឈមណ្ឌលវប្បធម៌របស់ជនជាតិដើមភាគតិចរងការរំលោភបំពានជាបន្តបន្ទាប់
ដែលស្ថិតនៅក្នុងឃុំកណ្ដៀងរីស្រុកស្វាយខេត្តកណ្ដាលនិងស្នាអាញាធោជិតកំណត់ថ្ងៃទី9ខែសីហាជាថ្ងៃទិវាសិទ្ធិជនជាតិដើមភាគតិចអន្តរជាតិ ដែលបញ្ចូលក្នុងប្រតិទិនឈប់សម្រាកសូមគាត់ឲ្យដោះស្រាយជីវន្តន៍សូមកុំឲ្យគាត់ឈប់ណាស្នំពោអ្វីដែលយើងបានដាក់ដល់6រំកិលចំណុចហ្នឹងសូមឲ្យគាត់ដោះស្រាយទូយ៉ាងណាក៏បានបីឬពីរចំណុចលោកក្រាំងតុលាបន្ថែមថានេះជាពិធីសំខាន់ដើម្បីដាស់ស្មារតីអ្នកភូមិឲ្យចេះសាមគ្គីគ្នាតស៊ូមតិទាមទារសិទ្ធិសេរីភាពដែលរងការរំលោភបំពានព្រោះកន្លងទៅនេះវប្បធម៌ពីខាងក្រៅជាតពលមិនល្អកាន់តែច្រើនទៅលើអត្តសញ្ញាណ
ហើយអ្នកភូមិបានខ្លាចជាជនក្នុងគ្រោះខ្វះដីធ្វើស្រែចម្ការគ្មានដីសម្រាប់កប់សពចំណែកប្រិយសម្រាប់គោរពបុជីក៏ត្រូវបានបាត់បង់ចៅសង្កាត់សក្តុំលោកពើសុផាត់បដិសេធមិនផ្ដល់បទសម្ភាសដល់អាស៊ីសេរីជំវិញការប្រពៃណីនេះដោយសារតែសហគមន៍មិនបានអញ្ជើញលោកទៅចូលរួមអគ្គលេខាធិការសម្ព័ន្ធជនជាតិដើមភាគតិចកម្ពុជាលោកយុនលូរ៉ង់ថ្លែងថាមានហេតុផលមួយចំនួនដែលនាំឲ្យជនជាតិដើមភាគតិច น้องเครียดเพื่อจำนวนสระออกจานรวมเมียนการพิวัตรมือบริกิสนี้ได้เตรียมจุลีปุ่กเก้ปีภูมิกำนัดบัดบองทุนเทียนทอมจิตได้เพื่อจุนจีดามเพติกมันอาจดอกโหดอันอภพปริเชอร์มุดตรวจตรงเศรษฐกิจบ้านลูกท้าจุนจีดามเพติกพิจิยมสำรบสำรวจคลุ้นเตือนนำปาร์บอสังกุมโดยจีการทเวกัสกัมก็เป็นตายในเครียดได้ทีระบบประกอบตะบานบัดบองกาสิพอลคมีติปซาคือจีมูลไฮด์ได้ทเวปุ่กเก้บังคอมจัดจำนวนสระ อันเทียบโยบายปลายปลุ้นจังสะกมรองครูมาจำนวนตะบานเรียบปอเตอร์ชีปะดวดปอเตอร์เองจังเตอร์จังเตอร์ถวายสัตว์สไลพีบนักโครงการบัญชีมันเตสัตว์สไลพีบโครงการต่อสู้มันเตรมอยกอเลือกลางอัมพีปัญหาได้ทลีเวียตะบานกำเรียมกำไฮกลองเตอร์ลูกคนสายท็อปไฟน์กอมโตรนำมาให้ปีกนโยบายเลือกตัวสัตว์ที่รุนเนอร์รบจุนจะดามเพติกในกลุ่นนโยบายจบบัญชีได้ทรีจุนจะดามจีกรรมสัตว์สมัวพีบ รวมแต่ฉบับเจ็ดในอันตรายเจ็ดดับเบิลเลอร์กับผู้ชี้แบบเพียบโรนัลด์บัตชุนเจดามเพติกก็เป็นตายมันเซอร์มีประสบภาพนุ่นเต้ลูกโลร้องบนแท่นท่าประตูใบจีประมุกดังนอมบังการดำเนินกลยุทธ์ใบชมจีเดทลีจุนเจดามเพติกนั่นตัวสกอร์สเดบกาชิสกอร์ระบบองค์การสหประชาชาติได้มีกระทรวงแต่ละประมุ่ยชี้เสนาธิการอันดับบอลวิสัยจุนเจดามเพติกได้ก็เป็นตายยุนการจูจุนเจดามเพติกนั่นดอสไลปัญหาประชมมาจำนวนนึกซอยนลอยให้จุนเจดามเพติก ในแต่บรรทอนตัวบานเพียบเกาะกระดาษเป็นลิงปีงยาโทระบบกรองพรมเป็นสหกรมจุนจดาเพติกบนแทมทากาประดอดในสัมปทานเศรษฐกิจระบบระบบกรองพรมเป็นคือเชียดามแฮดและนอมาปิจิประดบัดบองในคลีหนึ่งสายจุกการเรียญยาโทธนาโมลฐานธนาแคทเงินธนาจิตมันโยกจะตกดะดอสไลปัญหาหนุ่มเต้พวกเกสังเกตเห็นท่าวิบัติในโยบายในจอหน้าที่พรำกับลองเต้สหกรมได้ชื่อจะอารือบอลละเมอประเชอร์เตือบานยาโทโมลฐานกุมริมกำแหงหนึ่งรัฐบัต มันเอาเมียนการจูบประจุมสไฟโรดดอนมาสไลขยมซอนจันรธาอาซิสไรริกาปีรอทนีวอชิงตันบาดลงในเนงกิติเมตรัยสังคมซีเวลสนาวอเมริกาจัดวิทยาการกาปีสวัสดิเพียบอัตยตะยุติชนปิการมาเนี้ยชมเฮงเซือน รุ่นในภูมิปรีปีคมปรีปดาสรกชุกขาดกำปดกลายปีเมนกาจบสายท้าอัตยตะยุติชนปิการุบนี้บานบ่มพ่อบ่มพอลอยจนอนาธปไตยแต่กลับตนเตรียนได้เขาฉบับในตีตั้งภูมิปรีปีลูกเฮงเซือนถ้าจนเมียนอำนาจรมลบยกได้ปีโปรดในภูมิปรีปีบานข้างสัมบารุบโลกนังจังกำเรียมเนี่ยภูมิเดตัยเตี้ยไอบ่บ้องได้ทลีนำใบตกไอกรมหุ่นอัตยตะยุติชนปิกาชมเฮงเซือน ได้อ่างทาทรอปรองกาเวอสำหรับจิจารันดองปีกองกำลังระบอชมวยได้เอาอาซีสไรดังทาโลกมันบานเพยเตได้ซาโลกมันบานเทวโคจบับโลกบรรตอทาชมวยรกซีได้แต่งแต่ปลอมเปอร์เฮงซาเลโปรอดในภูมิปรีปีนังโปรอดดอเตียดได้แต่งแต่ต่อว่าเตรียมเตียดได้จำลูกหมกเวงซาปอร์เมนเฟรชนิวได้กอมตรอระบบกรองพนมเปิงกาปิดไงตีประมวยใส่หาบานจบสายบังเพลกาปิด ถ้าโลกเฮงเซือนเติร์บานโปรดนังอัญญาโทนคมตรเปียงเพลียงสรกชูขัดกัมปดจัดตกจีเมคลาวงขนองกาดักนอมกรมานาธปไตยมกปิสรกเซิงเซิงรวมเมียนสรกตักชูสรกดองตุงคมเวลไรในสรกไปนุบขัดประเสนุเอาใจจับใดในจำนวนภูมิปรีปีได้อ่างทาเจดได้สัมปทานสังกมกัจจระบรอดได้บังกอยเมียนจำลัวระเวียงเนี่ยเมียนใดการกลับในตีนุ
នឹងអ្នកមកចាប់ដីថ្មីប៉ះពាល់លើដីអ្នកមានម្ចាស់និងបំផុសឲ្យពលរដ្ឋដាក់ពាក្យបណ្ដឹងទៅរដ្ឋបាលសាលាខេត្តកំពតដើម្បីរាយការណ៍បំភ្លឺការពិតជូនលោកអភិបាលខេត្តកំពតលោកហេងសឿនហៅការចុះផ្សាយរបស់ Fresh News ថាជាការបំភ្លឺការពិតអញ្ចឹងពេលដែលខ្ញុំធ្វើទៅគឺថាខ្ញុំធ្វើទៅរួមរបស់ពលរដ្ឋខ្ញុំហើយនឹងស្នាដឹកនាំទទួលនោះក៏គាត់ត្រាតាមខ្ញុំអញ្ចឹងវាបំភ្លឺការពិតដើម្បីចាប់កំហុសខ្ញុំព្រោះថាត្រីញូនឹងស្ាយគឺថាវាពីលុយជីកឯកទេសអញ្ចឹងទៅវាបំភ្លឺការពិតដើម្បីបំផានគ្នារឿងរដ្ឋាភិបាលអញ្ចឹងករណីទំនាស់ដីធ្លីរវាងពលរដ្ឋភូមិព្រៃពីយជាប់ពាក់ព័ន្ធនឹងព្រៃប្រពន្ធឈ្មោះអា
ចាប់ទៀតពលរដ្ឋរស់នៅភូមិព្រៃពីអះអាងថាជាញឹកញាប់ក្រុមលោកអាំផូលីនតែងតែប្រើអំពើហិង្សាដុតបំផ្លាញផ្ទះសម្បែងនិងកាប់បំផ្លាញផលដំណាំពលរដ្ឋដោយគ្មានញញើតដៃលោកហេងសឿនធ្លាប់អះអាងថាកាលពីប្រមាណឆ្នាំមុនក្រុមកងកម្លាំងរបស់អ្នកស្រីហៀងកុនធីបានចាប់ចងរូបលោក វាឲ្យសន្លប់ជាច្រើនដងនៅក្នុងផ្ទះរបស់លោកក្នុងភូមិព្រៃពីកាលនោះអ្នកភូមិឲ្យដឹងថាប្តីប្រពន្ធពីរនាក់នេះបានប្រើងារជាទីប្រឹក្សាប្រធានរដ្ឋសភាលោកហេងសំរិនដើម្បីសម្លុតវាធ្វើបាបអ្នកភូមិបង្ខំឲ្យចាកចេញពីលំនៅឋានដើម្បីយកដីទៅជួលឲ្យក្រុមហ៊ុនជប៉ុនដាំដំណាំម្រេចកាលពីថ្ងៃទី26ខែមេសាឆ្នាំ2018ប្រជាពលរដ្ឋភូមិព្រៃពីរម្នាក់គឺលោកស្រីរីស្រី ប្រាប់អាស៊ីសេរីទាំងសម្លេងខ្សឹបខ្សួរថាក្រុមបពុរបស់លោកអាំផូលីននិងអ្នកស្រីហៀងកុនធីចំនួនជាង20នាក់បាននាំគ្នាទៅកាប់បំផ្លាញផលដំណាំរបស់គាត់ដែលរួមមានស្វាយខ្នុរនិងចេកអស់ជាច្រើនដើមព្រមទាំងវាយបំផ្លាញឡដុតធ្យូងដែលគាត់ប្រើសម្រាប់ប្រកបរបរចិញ្ចឹមជីវិតថែមទៀតផងពលរដ្ឋដដែលបន្តថាក្រុមជនបង្កក៏បានដុតបំផ្លាញផ្ទះស្បូវរបស់គាត់មួយខ្នងទៀតដែលធ្វើឲ្យគាត់ ត្រូវបាត់បង់ទីលំនៅនិងកំពុងព្រួយបារម្ភពីការខ្វះខាតស្បៀងអាហារទៅថ្ងៃមុខតែយុទ្ធសាស្ត្រនិពន្ធនាំមកវាស្លៀនទៀនចង់បានទៅទេម៉ងនៅបបាក់ដល់ថ្ងៃនេះទេតើអ្នកចាប់ចោលតាមមុនទៅតាមស្អីទៅរូបទឹកទៅតែលោកផ្ទះក៏វាដុតចោលទៅកាប់ដងចោលវាកាត់ស្វាយចោលមកចោលវៃរ៉ចោលយ៉ាងម៉េចហូបជាជននៅនេះវេទនាណាកំពុងជួយចាក់ស្រាយហង កាលពីថ្ងៃទី23មេសាកន្លងទៅខុទ្ទកាឡៃប្រធានរដ្ឋសភាកម្ពុជាលោកហេងសំរិនបានចេញសេចក្តីប្រកាសភ្លាមៗដោយបានបញ្ជាក់ថាខុទ្ទកាឡៃសូមប្រកាសថ្កល់ទោសនិងបដិសេធចំពោះសកម្មភាពរបស់ឈ្មោះអាំផូលីននិងឈ្មោះហៀងកុនធីដែលបានយកឈ្មោះថ្នាក់ដឹកនាំទៅប្រើប្រាស់ក្នុងក្រុមទង្វើទុច្ចរិតទាំងឡាយដែលនាំឲ្យប៉ះពាល់កិត្តិយសថ្នាក់ដឹកនាំនិងសូមបំពាវនាវដល់អាជ្ញាធរមានសមត្ថកិច្ច មេតាចាត់វិធានការតាមផ្លូវច្បាប់ជាធរមានឲ្យបានតឹងរឹងបំផុតមួយថ្ងៃបន្ទាប់គឺថ្ងៃទី28មេសាប្តីប្រពន្ធឈ្មោះអាំផូលីននិងហៀងកុនធីបានតបលិខិតទៅខុទ្ទកាឡៃលោកហេងចម្រិនវិញដោយបដិសេធថាមិនបានយកងារជាទីប្រឹក្សាទៅគម្រាមកំហែងឬធ្វើអំពើទុច្ចរិតណាមួយទេអ្នកភូមិព្រៃពីថាចាប់ពីពេលនោះមកអ្នកភូមិលែងសូវរងការគម្រាមកំហែងឬវាយធ្វើបាប ហើយបាននាំគ្នាហ៊ានទៅរស់នៅលើដីក្នុងភូមិព្រៃពីជាបណ្ដាបណ្ដាវិញចំណែកយុទ្ធជនពីការជើងម្ខាងលោកហេងសឿនឲ្យអាស៊ីសេរីដឹងថាក្រោយពីអភិបាលខេត្តកំពតថ្មីលោកជាវតាយបានចូលកាន់តំណែងបន្តពីអភិបាលខេត្តកំពតចាស់លោកច័ន្ទជាស្ដាដែលកាន់តំណែងជាអភិបាលខេត្តមិនទាន់បានមួយឆ្នាំផងលោកជាវតាយបានបញ្ជាឲ្យមានការស៊ើបអង្កេតចំនួនដីធ្លីនេះនិងបានស្ដីបន្ទោសឲ្យមន្ត្រីវាស់វែងដីធ្លី ដែលវាស់ដីឲ្យពលរដ្ឋរួចហើយនៅមិនព្រមចេញប្លង់កម្មសិទ្ធិឲ្យលោកហេងសឿនឲ្យដឹងថាអភិបាលខេត្តកំពតលោកជាវតាយបានបញ្ជាឲ្យមានការស៊ើបអង្កេតជាសម្ងាត់ឡើងវិញហើយបានប្រកាសធានាប្រាប់ពលរដ្ឋសូមកុំឲ្យមានការភ័យខ្លាចព្រួយបារម្ភនិងលើកទឹកចិត្តឲ្យពលរដ្ឋចូលទៅរស់នៅលើដីកម្មសិទ្ធិវិញមន្ត្រីកម្មវិធីពង្រឹងសិទ្ធិអំណាចសហគមន៍មូលដ្ឋាននៃសមាគមអាតហុកលោកប៉ែនបូណាកាលពីថ្ងៃទី6សីហា បានចេញសេចក្តីប្រកាសជាសាធារណៈភ្លាមៗមានចំណងជើងថាទីរណកម្មខូខើលើយុទ្ធជនពីការជើងហេងសឿននៅក្នុងដីសម្បត្តិសង្គមកិច្ចភូមិព្រៃពីឃុំត្រពាំងភ្លៀងស្រុកឈូកខេត្តកំពតសេចក្តីប្រកាសជាសាធារណៈនេះធ្វើឡើងក្រោយពីប្រព័ន្ធឃោសនា Fresh News ចុះផ្សាយថាលោកហេងសឿន
ជាមេដឹកនាំញុះញង់ជនអាណាធិបតេយ្យឲ្យចាប់ដីផ្ដេសផ្ដាសនៅភូមិព្រៃពីក្នុងសេចក្តីប្រកាសនោះលោកប៉ែនបណ្ណាសរសេរថាយុទ្ធជនហេងសឿនបានធ្វើពលិកម្មដើម្បីការពារប្រទេសជាតិបណ្ដាលឲ្យពីការជើងស្ដាមក្រោមជង្គង់ ដោយសារជន់មិននៅសមរភូមិប៉ៃលិនកាលពីថ្ងៃទី15ខែកញ្ញាឆ្នាំ1989បាទទោះបីជាធ្លាក់ខ្លួនពីការជើងមួយចំហៀងក៏ដោយយុទ្ធជនហេងសឿនកំពុងបម្រើការងារនៅអង្គភាពយុទ្ធជនពីការខេត្តកំពតយុទ្ធជនពីការជើងលោកហេងសឿនមានអាយុ41ឆ្នាំមានភរិយាកូន3នាក់និងចៅប្រុសម្នាក់កំពុងភៀសខ្លួនដោយសារទំនាស់ដីសម្បត្តិសង្គមកិច្ចរវាងពលរដ្ឋក្រីក្រ161គ្រួសារ ជាមួយលោកអាំផលលីននិងអ្នកស្រីហ៊ានគុនធីនៅក្នុងភូមិព្រៃពីឃុំត្រពាំងភ្លៀងស្រុកឈូកខេត្តកំពតយុទ្ធជនពីការលោកហេងសឿនរួមជាមួយពលរដ្ឋក្រីក្រ១០០គ្រួសារដែលអាជ្ញាធរមូលដ្ឋានចាត់ថ្នាក់ជាគ្រួសារគ្មានដីបានខិតខំស្នើសុំដីសម្បត្តិសង្គមកិច្ចតាំងពីឆ្នាំ2009ហើយនៅឆ្នាំ2011កម្រងសុំដីសម្បត្តិសង្គមកិច្ចក៏ទទួលបានការយល់ព្រមពីរាជរដ្ឋាភិបាល ហើយក៏មានការបែងចែកជាផ្លូវការនៅថ្ងៃទី21ខែតុលាឆ្នាំ2011ដែលមានវត្តមានអភិបាលខេត្តរងលោកជឹងផល្លាអភិបាលស្រុកឈូកលោកខឹមហោមប្រធានមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសូរិយោដីខេត្តកំពតវិស្វករប៉ាងពុនរតពេលនោះព្រមគ្នាបញ្ជាក់ថាដីដែលបែងចែកសម្បត្តិសង្គមកិច្ចមិនអាចលក់ទិញបានទេក្នុងរយៈពេល5ឆ្នាំធ្វើឲ្យពលរដ្ឋ យល់ដឹងច្បាស់ណាស់ចំពោះលក្ខខណ្ឌសម្បត្តិសង្គមកិច្ចការទទួលដីសម្បត្តិសង្គមកិច្ចដែលក្នុង1គ្រួសារទទួលបានដីលំនៅឋានទំហំ50ម៉ែត្រគុណនឹង30ម៉ែត្រដីកសិកម្មទំហំ62ម៉ែត្រគុណនឹង230ម៉ែត្ររួមទាំងដីបំរុងទុកជាង100ហិកតាដីវត្ត7ហិកតាសាលារៀន9ហិកតារដ្ឋបាល8-3ហិកតាផ្សារ3ហិកតានិងតំបន់ទឹកស្អាត5ហិកតា អាស៊ីសេរីមិនអាចរកប្រភពសុំការឆ្លើយតបពីប្តីប្រពន្ធឈ្មោះដីលោកអាំផលលីននិងអ្នកស្រីហៀងគុនធីបានទេនៅថ្ងៃទី6សីហាប៉ុន្តែលោកអាំផលលីនធ្លាប់ប្រាប់អាស៊ីសេរីកាលពីថ្ងៃទី16ឧសភាឆ្នាំ2017ថាលោកមិនដែលបានគម្រាមកំហែងឬធ្វើបាបពលរដ្ឋទេគឺមេខ្លោងនៃក្រុមជនអាណាធិបតេយ្យបានមួលបង្កាច់កិត្តិយសលោក រឿងនេះគឺជារឿងលៀបពណ៌តាមបីមួលបង្កាច់ធ្វើឲ្យខូចកិត្តិយសលោកបងខ្ញុំខ្ញុំសូមនិយាយម្យ៉ាងហើយរឿងនេះមិនមែនទៅការឡើយការយុវ័យពីព្រោះមេខ្លោងគេគេនៅតែជួលទិញក្បាលទៅរហូតអញ្ចឹងខ្ញុំហ៊ានយល់ថាក្រុមនេះគឺក្រុមអាណាធិបតេយ្យមន្ត្រីកម្មវិធីពង្រឹងសិទ្ធិអំណាចសហគមន៍មូលដ្ឋាននៃសមាគមអាតហុក លោកប៉ែនបណ្ណាប្រាប់អាស៊ីសេរីនៅថ្ងៃទី9សីហាថាសមាគមសិទ្ធិមនុស្សអាតហុកពិតជាបានរកឃើញថាមានករណីឈ្មួញដីរំលោភបំពានដីសម្បត្តិសង្គមកិច្ចដែលរដ្ឋាភិបាលចែកជូនជនពិការនិងពលរដ្ឋក្រីក្រនៅក្នុងភូមិព្រៃពីយប៉ិតមែនលោកប៉ែនបណ្ណាថាក្នុងច្បាប់ស្តីពីការផ្ដល់ដីសង្គមកិច្ចម្ចាស់ដីមានសិទ្ធិលក់ដីក្នុងរយៈពេលកាន់កាប់បាន5ឆ្នាំប៉ុន្តែអាតហុករកឃើញថាដីសម្បត្តិសង្គមកិច្ចនៅភូមិព្រៃពី
តាយដែលទើបកាន់តំណែងកំពុងរកដំណោះស្រាយជូនពលរដ្ឋអ្វីដែលជាការសម្រេចរបស់អាយ៉ាដាមអភិបាលខេត្តកោះកុងហ្នឹងគឺជារឿងត្រឹមត្រូវបាទពីពូគាត់រងគ្រោះជួហើយបាទតែខ្លះខ្ញុំទៅតាមឃើញគាត់នៅដេកនៅតាមលបងផ្ទះគេដែលក្រោយពីបាត់បង់នៃសម្បត្តិហ្នឹងអញ្ចឹងវាអាចជាធរសម្រាប់គាត់ណាហើយខ្ញុំបាទថ្លែងអំណរគុណដល់អាយ៉ាដាមអភិបាលខេត្តកោះកុងដែរសូមឲ្យលោកធ្វើរឿងនេះបានសម្រេចជូនប្រជាពលរដ្ឋយើងដែលក្រីក្រទទួលបានសម្បត្តិគឺកិច្ចការមកហើយដើម្បីឲ្យគាត់ហ្នឹងមានទីសម្រាប់បង្កបង្កើនផលតាមមុខទៀតហើយមានសាលារៀនមានដីវត្តមានអីនៅក្នុងទាំងអស់ដែលគាត់បានចេញជាគម្រោងឲ្យស្រេចហើយបាទទោះយ៉ាងណាយុទ្ធជនពីការហេងសឿនបញ្ជាក់ថាមកដល់ពេលនេះរូបលោកនិងអ្នកភូមិមិនខ្លាចការប្តឹងផ្តល់គ្នាទៅតុលាការទេដោយសារលោកមិនបានធ្វើខុសច្បាប់លោកបដិញ្ញាថានឹងបន្តសកម្មភាពទាមទារដីសម្បត្តិសង្គមកិច្ចនោះមកវិញបើទោះជាត្រូវតស៊ូយូរឆ្នាំឬត្រូវយកជីវិតជាដើមទុនក៏ដោយលោកនៅនាងជាទីមេត្រីវត្ថុអសីសេរីផ្សាយតាមរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដោយតទៅនេះពេលព្រឹកចាប់ពីម៉ោង 5 កន្លះដល់ម៉ោង 6 កន្លះតាមរយៈរលកធាតុអាកាសខ្លី
មួយម៉ឺន3,775គីឡូហឺតស្មើនឹងកម្ពស់25ម៉ែត្រនិង11,575គីឡូហឺតស្មើនឹងកម្ពស់20ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លីប្រាំពាន់គីឡូហឺតស្មើនឹងកម្ពស់35ម៉ែត្រនិង11,540គីឡូហឺតស្មើនឹងកម្ពស់25ម៉ែត្របាទសូមអរគុណ ជាបន្តទៅទៀតនេះខ្ញុំសុកជីវីសូមជូនព័ត៌មានបញ្ចប់អ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយនិងអ្នកស្រាវជ្រាវមើលការបោះឆ្នោតជួយបារម្ភពីការដាក់ទណ្ឌកម្មសេដ្ឋកិច្ចពីប្រទេសលោកសេរីកាន់តែធ្ងន់ធ្ងរថែមទៀតទៅលើរបបថ្មីដែលនឹងបង្កើតឡើងនៅខែក្រោយពីព្រោះថាសហគមន៍អន្តរជាតិកំពុងតែកោតទោសការបោះឆ្នោតដែលគេចាត់ទុកថាជាការបោះឆ្នោតក្លែងក្លាយនោះក្រុមអ្នកវិភាគអំពាវនាវឲ្យរបបក្រុងភ្នំពេញ ងាកមកអនុវត្តគោលការណ៍ប្រជាធិបតេយ្យឡើងវិញជាបន្ទាន់ដើម្បីជិះផុតពីទណ្ឌកម្មទាំងនេះចសហគមន៍ខ្មែរនៅសហរដ្ឋអាមេរិកក្រុមធ្វើបាតុកម្មប្រឆាំងវត្តមានរបស់លោកហ៊ុនសែនដែលអះអាងថានឹងទៅចូលរួមកិច្ចប្រជុំនៅអង្គការសហប្រជាជាតិលើកទឹកដីនៃសហរដ្ឋអាមេរិកនៅពេលខាងមុខនេះអ្នកវិភាគយល់ថាបាតុកម្មនេះនឹងធ្វើឲ្យអន្តរជាតិកាន់តែខ្វល់ខ្វាយពីបញ្ហារបស់កម្ពុជាចក្រនិកាមន្ត្រីការទូតប្រចាំកាបោ
ពលរដ្ឋទាំង5នាក់នោះមានឈ្មោះសូសេងឈ្មោះប៉ែនឈឹមកៅយិតឡាយ Facebook ពលរដ្ឋទាំង5នាក់នោះមានឈ្មោះសូសេងឈ្មោះប៉ែនឈឹមកៅយិតឡាយសួងសារ៉ាន់និងមុំសុធីសេចក្តីប្រកាសព័ត៌មានរបស់គរជបកាលពីថ្ងៃទី 10 ខែសីហាបង្ហាញថាការសម្រេចការលើកលែងផាកពីនៃនេះគឺក្រោយពេលដែលក្រុមប្រឹក្សាជំនុំជម្រះគរជបរកមិនឃើញថាអ្នកទាំង 5 ពិតជាបានបង្ហោះផ្សព្វផ្សាយពីយុទ្ធនាការ រៀបដៃស្អាតតាមបណ្ដាញសង្គម Facebook នោះទេគណៈបកផ្នែកជប់ក្រប្រកាសមិនទទួលយកលទ្ធផលការបោះឆ្នោតថ្ងៃទី 25/9 ខែកក្កដានិងប្រកាសធ្វើរបាយការណ៍អតីតសហភាពអឺរ៉ុបនិងប្រទេសប្រជាធិបតេយ្យលើពិភពលោកដើម្បីប្រាប់អំពីព្រឹត្តិការណ៍បោះឆ្នោតខ្លាំងៗនៅកម្ពុជាអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតថានេះជាការលួងលោមអ្នកគ្រប់ត្របកកបោះខឹងសម្បាប៉ុណ្ណោះឯសង្គមស៊ីវិលថាគណៈបកទាំងអស់មានសិទ្
នាំគ្នាបិទផ្លូវជាថ្មីដើម្បីទាមទាររកដំណោះស្រាយបន្ទាប់ពីពួកគាត់បាននាំគ្នាឈរនឹងដេកយាមនៅខាងមុខរោងចក្ររោងចាំដំណោះស្រាយជិតកន្លះខែហើយដោយសារតែការរោងចក្រចងកសម្រាប់ខ្លួននិងអ្នកគ្រប់គ្រងរោងចក្របាននាំគ្នារត់ចោលរោងចក្រមន្ត្រីក្រសួងកាងារសន្យានឹងរកដំណោះស្រាយឲ្យនៅថ្ងៃសុក្រសប្តាហ៍ក្រោយចំណែកសហជីពជំរុញឲ្យមន្ត្រីក្រសួងកាងារកុំភូតកុហកកម្មករតទៅទៀត លោកអ្នកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេលមួយម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាតឡើយខ្ញុំបាទវ៉ែនសុកមេតនាងខ្ញុំសុកជីវីព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាចាសសូមជម្រាបលា